ែស្រងប្រំប្រៃសូមស្រីកុំអាលទៅណាព្រោះបងមានការជីវាកុំអាលរុងរនមកតាមប្រពងនួនល្អងបានរង្វាន់មានកំឡៃណាស់អូនរៀបបងទុកជូនស្រីស្នេហ៍រូបស្រីស្នាដៃរបស់ប្រុសបងចិត្តចង់កន្លងនួនល្អងពេញចិត្តឬទេត្រៀមបងខំឆ្នៃបីថ្ងៃអត់មានត្អូនត្អែជប់ក៏អត់គេងតាគួយតែគូរូបជីវ៉ាម្លឹងហើយអូនណាយហេតុអីក៏ខំកញ្ឆក់យកវឹងប្រលឹងឥតមានមេតាបងគូយកល្អចង់ដូរសេចក្តីស្នេហាតែសម្រេចសច្ចការវិចារអគុណក៏គ្មានផងប្រំប្រៃសូមស្រីកុំអាលទៅណាព្រោះបងមានការជីវាកុំអាលរុងរនមកតាមប្រពងនួនល្អងបានរង្វាន់មានកំឡៃណាស់អូនរៀបបងទុកជូនស្រីស្នេហ៍រូបស្រីស្នាដៃរបស់ប្រុសបងចិត្តចង់កន្លងនួនល្អងពេញចិត្តឬទេត្រៀមបងខំឆ្នៃបីថ្ងៃអត់មានត្អូនត្អែជប់ក៏អត់គេងតាគួយតែគូរូបជីវ៉ាម្លឹងហើយអូនណាយហេតុអីក៏ខំកញ្ឆក់យកវឹងប្រលឹងឥតមានមេតាបងគូយកល្អចង់ដូរសេចក្តីស្នេហាតែសម្រេចសច្ចការវិចារអគុណក៏គ្មានផង